ស្រីស្រីអីលើពុំសើសុភាពរំទុំធ្វើទឹកឯងហំក្រមុំបែបស៊ីវីឡៃតែងខ្លួនផ្លែកផ្លាចចំឡែកជារៀងរាល់ថ្ងៃចូលចិត្តតែស្លៀករឹមខ្លីរូបស្រីគ្មានក្តីអៀនខ្មាំងស្លៀកទាំងសិចស៊ីនារីដូចមិនមែនខ្មែរធ្វើរឹកប៉ោឡែហូហាយឲ្យទួមភ្នែកចឹងស្លៀកសំពត់ខ្លីអាវខោត្រៀបថាស្អាតនឹងតែវាតបភ្នែកចឹងគាត់ខ្មាំងគាត់ជេរដាក់បណ្ដឹងសាដូនតាបុរាណលោកបានពន្យល់ហូហាយពាក់បាយខ្មែរគាត់ថែជូនកូនខេមរាប្រពេស្លៀងពាក់ចំជាងជាសំអងចាមិនគូឡើយជីវាធ្វើកងដំរាខ្មែរអ៊ីចឹងណៃអូនបងចូលឆ្នាំថ្មី8នេះខ្មែរយើងហ្នឹងអូនស្លៀកពាក់ហូប6ចូលវត្តណាអូនណាកុំស្លៀកពាក់ខ្លីរបៀបបែបស្លុយដូចខុស8នេះខ្មែររបស់យើងអូនស្រីស្រីអីលើពុំសើសុភាពរំទុំធ្វើរឹកឯងហំក្រមុំបែបស៊ីវីឡៃតែងខ្លួនផ្លែកផ្លាចចំឡែកជារៀងរាល់ថ្ងៃចូលចិត្តតែស្លៀករឹមខ្លីរូបស្រីគ្មានក្តីអៀនខ្មាំងស្លៀកទាំងសិចស៊ីនារីដូចមិនមែនខ្មែរធ្វើរឹកប៉ោឡែហូហាយឲ្យទួមភ្នែកចឹងស្លៀកសំពត់ខ្លីអើខោត្រៀបថាស្អាតនឹងតែវាតបភ្នែកចឹងគាត់ខ្មាំងគាត់ជេរដាក់បណ្ដឹងសាដូនតាបុរាណលោកបានពន្យល់ហូហាយស្លៀកពាក់បែបខ្មែរគាត់ថែជូនកូនខេមរាប្រពេស្លៀងពាក់ចំជាងជាសំអងចាមិនគូឡើយជីវ៉ាធ្វើកងដំរាខ្មែរអ៊ីចឹង